សួស្តីបងប្អូនជាពិសេសជនរួមភាសាទាំងអស់គ្នាដែលបានកំពុងតែតាមដានសិក្សាស្វែងយល់ភាសាខ្មែរជាពិសេសនៅក្នុងនីតិពាក្យសូដូចណាតតិចស័ព្ទឬក៏ពាក្យដែលមាននៃច្រើនអញ្ចឹង3ខាងចុងនេះគឺជាពាក្យដែលមាននៃច្រើនរួមវាសរសេរដូចគ្នាណាវាសរសេរដូចគ្នាចើអក្សរ A យើងមកកបថាចើវាជាជាខាងដើមគឺចពួកអតអក្សរ E និងរអញ្ចឹងសរុបសម្រាប់កម្រិតបឋមជាមាន4យើងអាចសិក្សាតែជា3សិនក៏បានដែរសម្រាប់ថ្នាក់ទី3បាទយើងឲ្យស្គាល់ជា3សិនហើយចាំយើងថែមចអ៊ីជានិងរមួយមួយទៀតចឹងលោកគ្រូសូមអានជាដែលចើដាក់ស្រាទាំង3សិនយើងនឹងស្គាល់3ហ្នឹងចាំយើងបន្ថែមមកលើជាទី2នេះជាកិរិយាសព្ទបាទមានន័យថាស្រួលល្អសុខសប្បាយរួចពីឈឺឧទាហរណ៍គាត់ជាពីជំងឺហើយបាទគាត់ឈឺអីគាត់ឈឺអីគាត់ថាគាត់ក្អកជានៅជាហើយបាទជាចាំយើងនិយាយគ្នាទីលុយឆ្លងក្អកជាមួយទៀតជាទី3នេះជាកិរិយាចំណងបាទកិរិយាចំណងមានថាវាប្រធានហើយនឹងអ្វីដែលជាកម្មបត្តិដែលគាត់និយាយនោះគឺជារឿងតែមួយហ្នឹងហើយកិរិយាចំណងអញ្ចឹងពាក្យសម្រាប់និយាយចង្អុលនាមសព្ទឲ្យដាច់សេចក្តីដោយឡែកឧទាហរណ៍មួយវិជាជាទ្របដល់ប្រសាទក្នុងលោកបាទឃើញទេអញ្ចឹងវិជាស្អីគេគឺជាទ្របដល់ប្រសាទ្របទ្របដល់ប្រសាហ្នឹងគឺជាវិជានឹងហើយតែប្រសាជាងគេឧទាហរណ៍ទី2ខ្លាជាសត្វសាហាវបាទសត្វសាហាវស្អីគឺខ្លាឃើញទេអញ្ចឹងវាជាកិរិយាចំណងវិចរធាតុ2ហ្នឹងរវាងប្រធានហើយនឹងមានថាកម្មបកក៏មិនជាត្រូវគេហៅតាមភាសាវិយាករគេមកវិញទីជាគុណប្រធានណាតាអញ្ចឹងយើងចូលទៅជាទី4តាមក្នុងចំណងជាវិទី3ទេអាចឲ្យជានឹងតាជាធ្នាក់ថោចុចមួយហ្នឹងគឺជាធ្នាក់មានន័យថាក្នុងឬក៏ថាមានន័យថាដូចបាទតាមយើងយល់ថាសំក្នុងឬទៅជាភាសាមួយគេច្រើននិយាយនៅក្នុងភាសាឧទាហរណ៍គេនិយាយជាភាសាខ្មែរឬអង់គ្លេសគេសួរប៉ុន្តែគេមិនដាក់តើទេគេសួរភ្លាមគេនិយាយជាភាសាខ្មែរឬអង់គ្លេសបាទយើងនិយាយហ្នឹងគេនិយាយជាភាសាខ្មែរឬអង់គ្លេសដែលមកហ្នឹងស្ដាប់គ្នាអត់បានមិនដឹងបាទគេនិយាយជាភាសាខ្មែរឬអង់គ្លេសបាទន័យថាគេនិយាយក្នុងភាសាខ្មែរឬអង់គ្លេសឬក៏និយាយដូចភាសាខ្មែរឬអង់គ្លេសបាទន័យរបស់វាគឺអញ្ចឹងអរគុណអញ្ចឹងយើងនឹងទៅបន្តកម្រិតមធ្យមបាទបាទនៅក្នុងកម្រិតមធ្យមនេះវាមានពីទី7ដល់ទី12អញ្ចឹងយើងសង្ឃយកយើងកាត់វាតាមការស្រួលទៅតាមការសំស្របងាយសម្រាប់គុំគ្នាជាចអ៊ីជារោហើយជាដែលដាក់ស្រាអាជាដាក់ស្រាអាមានដល់ទៅ5ចឹងចូលអូមិញព្រឹកអានទឹកអាជានេះចូលជារជាបាកិយាចិត្តតម្រឹមឬកាត់ឲ្យជាជំនាឧទាហរណ៍មានជាស្លឹកទឹកជែកបាជាជាងសក់ជាទី2ជាកិរិយាឬក៏ជាគុណនាមទី1ជាកិរិយាស្រួលល្អសុខសប្បាយរួចពីឈឺឧទាហរណ៍គាត់ជាពីជំនឿហើយជាទី2គុណនាមដែលទី3 2
កំដរទ្របគេឧទាហរណ៍មនុស្សអ្នកជាបានរួចខ្លួនពីបានរួចខ្លួនជាអ្នកជាបាទអ្នកជានឹងគឺមិនមែនខ្ញុំគេទេជាកិរិយាចំណងនៃទី1ដែលប្រើគឺពាក្យសម្រាប់និយាយចង្អោមានមសាបឲ្យដាច់សេចក្តីដែលឡាយវិជាជាទ្របដល់ប្រសាក្នុងលោកបាននិយមន័យតាមវិជ្ជាក្រមនៃទី2ស្មើស្មើនឹងដូចគ្នាដូចគ្នានឹងឧទាហរណ៍ខ្លាជាសត្វសាហាវបាទវាសុទ្ធតែជាកិរិយាសកម្មនឹងគ្នាខាងនៃរបស់វាអញ្ចឹងបានន័យថាខ្លាស្មើសត្វសាហាវឬក៏ស្មើនឹងសត្វសាហាវឬក៏ស្មើនឹងបន្តុកខ្លាដូចគ្នានឹងសត្វសាហាវសត្វសាហាវគឺដូចនឹងខ្លាខ្លាគឺសត្វសាហាវមិនហើយនៃទី3ជានេះជានេះច្រើនប្រើកាត់ពីពាក្យទៅជាឲ្យមានមានន័យថាឲ្យបានឲ្យកើតអញ្ចឹងទៅជាមានន័យថាឲ្យបានឲ្យកើតឧទាហរណ៍កូនអាចចែករំលែកប្រាក់នេះជាចំណែកស្មើគ្នាបាទអញ្ចឹងចែកប្រាក់នេះឲ្យបានចំណែកស្មើនេះឬក៏ឲ្យកើតចំណែកស្មើស្មើគ្នាជាបន្តមកទៀតជាឈ្នាប់បាទមានន័យដូចពាក្យថាអញ្ចឹងប្រាក់ច្រើនប្រើបន្ទាប់ពីកិរិយាគិតឬក៏ដឹងផងក្នុងរបស់បសែតមកវិជ្ជមានឧទាហរណ៍បងមិនដឹងជាគាត់យល់ឬអត់បងមិនដឹងជាគាត់យល់ឬអត់ឬថាបងមិនដឹងថាគាត់យល់អត់ណាគាត់យល់ឬអត់គាត់យល់អត់ជាធ្នាក់មានន័យថាក្នុងឬក៏ដូចនិយាយឬបកប្រែក្នុងឬទៅជាភាសាមួយបាទនិយាយឬបកប្រែក្នុងឬទៅជាភាសាមួយឧទាហរណ៍គេនិយាយជាខ្មែរជាភាសាខ្មែរឬជាជនជាតិខ្មែរបាទណាគេនិយាយជាជនជាតិខ្មែរអ្ហ៎ដែលនេះជារបស់ជំនួសគេទេជាសັບសំសំដីសង្កកន្សោមពាក្យឬឃ្លាដែលដើរតួដោយគុណកិរិយាអញ្ចឹងកណបុកជាមកវាបានទៅជាគុណកិរិយាឧទាហរណ៍ជាបឋមសារបាទជាបឋមសារគុណយ៉ាងដើមកណខាងដើមរបស់សារៈព័ត៌មានត្រូវផ្សាយអ្វីដែលសាធារណជនចង់ដឹងអញ្ចឹងសារៈព័ត៌មានជួនកាលយើងនិយាយកាត់យើងឮតែសារតែពិតសារគឺសារៈប្រែថាសំសំខាន់ជាចុងក្រោយគេនាមឈ្មោះពស់មួយប្រភេទមានទឹះខ្លាំងកាលនៅតូចហៅពូជាលូធំត្រើបន្តិចឡើងហៅពូក្រាយដល់ធំអស់ទំហំហៅពស់រំជើបាទគុណអញ្ចឹងយើងទៅតាមដានអំពីកម្រិតទូទៅបាទអរគុណអញ្ចឹងនេះមាន6ដូចក្នុងកម្រិតមធ្យមដែរបាទគាត់តែបន្លំអិតរបស់និយមន័យរបស់វាហើយនឹងបន្ថែមឧទាហរណ៍ឲ្យវាមានលក្ខណៈច្បាស់លាស់អញ្ចឹងលោកគ្រូសូមឬខ្ញុំសូមចូលអានតែម្ដងទៅជាចរអីជារជាជាកិរិយានៃទី1ចិត្តឬកាត់ឲ្យជាជំនីឧទាហរណ៍មានជាសង្ជេតដើម្បីយកទៅវិញ្ញុំនៃទី2តម្រឹមដោយមុខកម្មកោតម្រឹមដោយមុខកម្មកោជាជាងសំបាទជួនកាលឡាមកជាងកាត់សក់គេប្រើនោះទៅហោជាងជាជាងសក់ជាទីបាទនេះចូលស្អាតជាងអានតាមពួកអូចូលវិជាជាកិរិយាឬក៏គុណនាមជាកិរិយានៃទីមួយស្រួលល្អសុខសប្បាយឬពីឈឺងើពីឈឺឧទាហរណ៍មួយគាត់ជាពីងើហើយឧទាហរណ៍ពីរវាជាត្រឹមត្រូវទេតាអូវាជាត្រឹមត្រូវទេតាបើថាវាអត់ឈឺវាជាត្រឹមត្រូវទេតាពីណាថាវាឈួតបាទឧទាហរណ៍ហ្នឹង
នៃទី2ជាគុណនាមដែលទីតីពីកំដរដែលទីតីពីនៅកំដរត្រប់គេឧទាហរណ៍មនុស្សនេះជាបានរួចខ្លួន2នាក់ជាបានគេឲ្យមើលពាក្យអតថិនខ្ញុំសូមអានចឹងឯងប្រកបធិននៅធិនអបរធិននិងអនតធិនបរធិនទាទាបាទទាបើយើងចង់អានទាស័កចុច2ទៅទាស័យនៅទាទាស័យផងជាកិរិយាចំណងនៃទី1ពាក្យសម្រាប់និយាយចង្អោនាមសាមឲ្យដាច់សេចក្តីដាច់ឡែកឧទាហរណ៍វិជាជាទ្របដល់ប្រសាទក្នុងលោកនៃទី2ដែលជាកិច្ចការចំណងដែរស្មើស្មើនឹងដូចគ្នានឹងកិរិយាចំណងដែលបង្ហាញពីសមភាពភាពស្មើគ្នាភាពដូចគ្នាឬទំនាក់ទំនងដូចគ្នានៃប្រធានទៅនឹងធៀបផ្សេងផ្សេងធៀបផ្សេងមួយទៀតបាទធៀបផ្សេងមួយទៀតឧទាហរណ៍មួយខ្លះជាសត្វសាហាវឧទាហរណ៍ពីរនាងជាគូជីវិតខ្ញុំបាទអញ្ចឹងគូជីវិតខ្ញុំគឺជានាងអញ្ចឹងមានស្មើគ្នាទី3ជានេះជារឿយៗវាជាពាក្យនិយាយឬប្រើកាត់ពីពាក្យថាពីពាក្យទៅជាអាចមានន័យថាឲ្យកើតឲ្យបានឲ្យកើតឧទាហរណ៍កូនអាចចែករំលែកប្រាក់នេះជាចំណែកស្មើស្មើគ្នាបាទជាឈ្នាប់នេះមានន័យស្មើថាច្រើនប្រើបន្ទាប់ពីកិរិយាគិតនិងផងក៏បានក្នុងរបស់បែសែករបស់វិជ្ជាមានឧទាហរណ៍មួយខ្ញុំតែងគោរពរបអង្គាត់ខ្ញុំតែងខ្ញុំខំតែគោរពរបអង្គាត់មិនដឹងជាគាត់ជាមនុស្សចៅម៉ាស៊ីនឧទាហរណ៍ពីរបងមិនដឹងជាបុយរឺអត់បាទជាធ្នាក់ក្នុងដូចនៃរបស់វានិយាយឬបកប្រែក្នុងឬទៅជាភាសាមួយឧទាហរណ៍គេនិយាយជាខ្មែរជាភាសាខ្មែរឬជាជនជាតិខ្មែរបាទបន្ថែមជាសាបសំសំដីសំគាល់កន្សោមពាក្យឬឃ្លាដែលដើរតួដោយគុណកិរិយាឧទាហរណ៍មួយជាបឋមសារសារព័ត៌មានទៅផ្សាយអ្វីដែលសាធារណជនចង់ដឹងបាទកុំផ្សាយអ្វីដែលគាត់ចង់បង្ហាញដល់ពេលគាត់ផ្សាយអ្វីដែលគាត់ចង់បង្ហាញវាអាចឆក់លវៃក្នុងការពុតពីព្រោះគាត់ជាយាមបើផ្សាយការយល់ឃើញមិនមែនលើកអ្វីដែលជាតក្កវិជ្ជាស្ដីមកបង្ហាញទេចឹងសារៈព័ត៌មានខ្លះគាត់ធ្វើរឿងត្រឹមត្រូវគាត់បង្ហាញសារទាំងស្រុងដោយគ្មានការបកស្រាយអានីតិបកស្រាយសម្រាប់វាគ្មានសិទ្ធិអ្នកបកស្រាយទេឧទាហរណ៍មួយអត់សន្តោសឧទាហរណ៍ពីរចំណេះបានពីការប្រឹងប្រែងរៀនបន្តិចម្ដងបន្តិចម្ដងជារៀងរាល់ថ្ងៃចឹងចំណេះបានពីការប្រឹងប្រែងរៀនបន្តិចម្ដងបន្តិចម្ដងជារៀងរាល់ថ្ងៃបាទមិនអាចបង្ខំវាទេតាមសម្រួលទី3វាធ្វើជាឈួតបាទវាធ្វើជាឈួតឬក៏ធ្វើដូចឈួតនៃរបស់វាហ្នឹងយើងអាចថាក្នុងឈួតក៏បានវាថាក្នុងអំពើឈួតធ្វើក្នុងរបៀបឈួតណាបើយើងនិយាយកាត់ទៅវាស្គមអញ្ចឹងមកក្នុងអំពើឈួតក្នុងរបៀបដែលឈួតប៉ុន្តែបើយើងនិយាយជាឈួតវាខ្លីជាងស្រួលស្ដាប់ជាងបាទជាចុងក្រោយគេនាមឈ្មោះពស់មួយប្រភេទមានពឹសខ្លាំងការនៅតូចហៅពស់ជាលូធំត្រើសបន្តិចឡើងហៅពស់ក្រាយដល់ធំអស់ទំហំហៅពស់រុចេកបាទសូមអរគុណច្រើនសម្រាប់ការខិតខំស្ដាប់ហើយនឹងបានស្វែងយល់ជាមួយគ្នាដើម្បីឲ្យយើងមានចំណេះដឹងបន្ថែមយល់ឃើញបន្ថែមអំពីភាសាខ្មែរហើយមានចបល់អីសូមបាទបញ្ចេញចបល់ក្នុងប្រអប់ comment យើងខ្ញុំនឹងព្យាយាមបាទរកដំណោះស្រាយបន្ថែមអរគុណជួបគ្នានៅ